្លៀនប៉ុន្តែជីវិតនៅរួមជាមនុស្សដែលគេបងបងប៉ុន្តែខំរູ້មិនស្លាប់នឹកឃើញរឿងអីបានមកសួរឲ្យខ្ញុំប្រាប់កាលមុនមិនក៏មិនស្ដាប់ពេលនេះចង់ស្ដាប់ធ្វើអីតាមពិតវាហួងហើយមិនបាច់ឡើយមកព្រួយភ័យខ្ញុំគ្មានកើតអីដូចបានឃើញក្នុងពេលនេះឈឺចាប់ក៏នៅរស់បានទោះមិនសូវមានសង្ឃឹមក៏មុខនៅចេះញញឹមនៅសល់កំដរជីវីឈឺចាប់ក៏នៅរស់បានមិនហ៊ានផ្ដាំលោកទីពីខ្លាចត្រូវឈឺចាប់លឹងនេះវាឈឺបែបដកដង្ហើមប៉ុន្តែខ្ញុំក៏មិនសូវចាំច្បាស់គឺឈឺនៅពេលថ្ងៃរៀងហើយឈឺខ្លាំងណាស់ពេលយប់តែឈប់ខ្វល់ទៅដង្ហើមនៅដើមមិនឈប់រូបនាងកំពុងរលប់ហើយខ្ញុំកំពុងឈប់ឈឺចាប់មកព្រួយភ័យខ្ញុំគ្មានកើតអីដូចបានឃើញក្នុងពេលនេះឈឺចាប់ក៏នៅរស់បានទោះមិនសូវមានសង្ឃឹមក៏មុខនៅចេះញញឹមនៅសល់កំដរជីវីឈឺចាប់ក៏នៅរស់បានមិនហ៊ានផ្ដាំលោកត្រូវឈឺចាប់លឹងនេះវាឈឺបែបដកដង្ហើម